ជារបស់ទាំង11ដែលត្រូវបានបង្កើតឡើងនៅក្នុងប្រទេសដែលអ្នកគ្នានឹកស្មានអត់ដល់អញ្ចឹងមុនចូលទៅវីដេអូអ្នកគ្នាកុំភ្លេចជួយ Subscribe នៅ YouTube Channel ថ្មីរបស់ខ្ញុំមួយឈ្មោះថា Novit Camera ដែលខ្ញុំនឹងផុសវីដេអូបែបនេះជាបន្តទៀតឬក៏វីដេអូបែបចំណេះដឹងទូទៅឬក៏ព័ត៌មានដែលកើតឡើងជុំវិញពិភពលោករបស់យើងហើយអ្នកគ្នាកុំភ្លេចជួយ follow Facebook page របស់ខ្ញុំចង់បាន1លាន follower នៅចុងឆ្នាំនេះអញ្ចឹងរបស់ទី1 Gram គឺត្រូវបានបង្កើតឡើងដំបូងគេបង្អស់នៅក្នុងប្រទេសចិនបាទអ្នកគ្នាអញ្ចឹងកាលពី200ឆ្នាំមុនគ្រិស្តសករាជនៅក្នុងប្រទេសចិនបុរាណប្រជាជនដែលរស់នៅក្នុងសម័យនោះពួកគេបានយកទឹកដោះគោលាយជាមួយនឹងអង្ករហើយបន្ទាប់មកពួកគេបានយកវាទៅបង្កកឬក៏យកវាដាក់ឲ្យកកនៅក្នុងធុងមួយដែលមានព្រិលនៅក្នុងនោះហើយនោះហើយត្រូវបានគេចាត់ទុកថាគឺជាការបង្កើតឬក៏ការកាត់ចេញដំបូងនៃការ៉ាមដំបូងគេនៅក្នុងពិភពលោករបស់យើងនៅក្នុងប្រទេសចិនទោះបីជាវាអត់មានជាតិផ្អែមអត់មានស្ករអត់មានរសជាតិសូកូឡា strawberry vanilla អីក៏ដោយប៉ុន្តែនោះហើយគឺជាអ្វីដែលគេទទួលស្គាល់ថាជាការ៉ាមដំបូងគេនៅក្នុងពិភពលោករបស់យើងនៅក្នុងប្រទេសចិនហើយបន្តមកទៀតបានជាលោក Marco Polo ជាអ្នករុករកសញ្ជាតិអ៊ីតាលីគាត់បានធ្វើដំណើរមកទ្វីបអាស៊ីហើយបានយករូបមន្តនៃការធ្វើការ៉ាមហ្នឹងទៅកាន់ទ្វីបអឺរ៉ុបបានជានៅទ្វីបអឺរ៉ុបគឺមានរូបមន្តធ្វើការ៉ាមដូចគេនឹងឯងដោយសារតែលោក Marco Polo គាត់បានយករូបមន្តហ្នឹងចេញពីអាស៊ីយើងទៅរបស់ទី2វិញគឺអ្នកគ្នាប្រើប្រាស់ជាប្រចាំថ្ងៃតែម្ដងសាប៊ូកក់សក់ត្រូវបានបង្កើតឡើងដំបូងនៅក្នុងប្រទេសឥណ្ឌាអញ្ចឹងពាក្យថាសាប៊ូកក់សក់ឬក៏ shampoo ជាភាសាអង់គ្លេសគឺវាចេញមកពីពាក្យថា shampoo ដែលជាពាក្យហិណ្ឌូអញ្ចឹងយើងត្រឡប់ទៅកាន់1500ឆ្នាំមុនដោយប្រជាជនឥណ្ឌានៅជំនាន់នោះគឺបានយកជាមួយនឹងប្រេងធម្មជាតិបានយកឱសថហើយក៏ដូចជាសារធាតុដែលចម្រាញ់ពីរុក្ខជាតិហ្នឹងមកលាបផ្សំជួបគ្នាដើម្បីមកធ្វើការកក់សក់ឬក៏សម្អាតក្បាលរបស់ពួកគេហើយមិនត្រឹមតែសម្អាតក្បាលទេនិយាយទៅពួកគេបានយករូបមន្តនោះគឺមកធ្វើជាការម៉ាស្សាក្បាលហើយវាគឺជាផ្នែកអនាម័យមួយរបស់ប្រជាជនឥណ្ឌានៅជំនាន់នោះផងដែរហើយបន្តមកទៀតនៅពេលដែលចក្រភពអង់គ្លេសបានដាក់អាណានិគមមកលើប្រទេសឥណ្ឌាហ្នឹងពួកគេក៏បានឃើញជាមួយនឹងគេហៅថារូបមន្តនៃការកក់សក់របស់ប្រជាជនឥណ្ឌាហើយប្រើពាក្យថា shampoo ហ្នឹងជនជាតិអង់គ្លេសទាំងអស់នោះក៏បានយកអារូបមន្តនៃការធ្វើសាប៊ូកក់សក់ហ្នឹងទៅកាន់ទ្វីបអឺរ៉ុបជាពិសេសទៅកាន់ចក្រភពអង់គ្លេសរបស់ពួកគេវិញដោយប្រើពាក្យ shampoo ហើយបន្ទាប់មកបានរូបមន្តហ្នឹងវាវិវត្តទៅជាសាប៊ូកក់សក់ដែលយើងប្រើប្រាស់រាល់ថ្ងៃនេះឯងរបស់ទី3វិញគឺម៉ាស៊ីនដកលុយ ATM ដូច្នេះគំនិតនៃការបង្កើតនៅម៉ាស៊ីនដកលុយ ATM នេះគឺត្រូវបានកើតចេញពីគំនិតរបស់បុរសជនជាតិ Scotland ម្នាក់ឈ្មោះថា John Shepherd Barron អញ្ចឹងនៅថ្ងៃមួយនៅក្នុងឆ្នាំ1960លោក John Shepherd Barron នៅចំថ្ងៃចុងសប្តាហ៍ថ្ងៃសៅរ៍អាទិត្យហ្នឹងគាត់ត្រូវការដកលុយពីធនាគារហើយគាត់អត់មានលុយនៅជាប់ខ្លួនទេប៉ុន្តែនៅថ្ងៃសៅរ៍អាទិត្យចុងសប្តាហ៍អ្នកនៅធនាគារគេអត់ធ្វើការអញ្ចឹងទៅថ្ងៃនោះគឺគាត់អត់មានលុយចាយទេអញ្ចឹងគាត់ក៏មានគំនិតថាចុះបើសិនជាយើងមានជាមួយនឹងម៉ាស៊ីនដែលយើងអាចដកលុយបានដោយមិនខ្វល់ថាថ្ងៃច័ន្ទគៀពុធសុក្រសៅរ៍អាទិត្យទេថ្ងៃណាក៏យើងអាចដកលុយបានដោយទៅនឹងម៉ាស៊ីន vending machine ដែលយើងអាចទិញនំទិញអីញ៉ាំបានហ្នឹងតើវាល្អយ៉ាងណាហើយនៅពេលនោះហើយម៉ាស៊ីន ATM ត្រូវបានបង្កើតឡើងដំបូងគេនៅក្នុងឆ្នាំ1967ដោយជនជាតិ Scotland ហើយដាក់ដំឡើងឲ្យប្រើប្រាស់ដំបូងគេនៅទីក្រុង London នៃប្រទេសអង់គ្លេសរបស់ទី4គឺម៉ាស៊ីនដែលគេដាក់នំលក់ឬខ្ញុំអត់ដឹងខ្មែរគេហៅថាម៉េចឯងមកអង់គ្លេសគេហៅថា vending machine បាទអ្នកគ្នាដឹងអានឹងបោះប្រែខ្មែរមិនអាច comment ប្រាប់ខ្ញុំនៅខាងក្រោមផងអញ្ចឹងគំនិតនៃការបង្កើតឬក៏ការចេញរូបរាងជាលក្ខណៈដូចអា vending machine ម៉ាស៊ីនលក់ដំបូងគេដែលយើងដាក់លុយចូលហើយយើងបានរបស់មកវិញហ្នឹងគឺត្រូវបានបង្កើតឡើងដំបូងនៅក្នុងប្រទេសក្រិចអញ្ចឹងប្រហែលជានៅសតវត្សទី1នៃគ្រិស្តសករាជគឺមានអ្នកគំនិតវិទូនិងអ្នកវិស្វករម្នាក់ជនជាតិក្រិចឈ្មោះថា Hero of Alexandria គាត់បានបង្កើតម៉ាស៊ីនយ៉ាងឆ្លាតវៃមួយមែនទែនដោយម៉ាស៊ីននោះគឺតម្រូវឲ្យប្រជាជននៅក្នុងសម័យនោះធ្វើការដាក់កាក់ចូលទៅក្នុងម៉ាស៊ីនហ្នឹងហើយម៉ាស៊ីនហ្នឹងវានឹងបញ្ចេញជាមួយនឹងគេហៅថាទឹកពិសិដ្ឋឬក៏ទឹកមុនដែលគេហៅថា holy water អ្នកគ្នាអញ្ចឹងម៉ាស៊ីនមួយនេះគឺត្រូវបានគេប្រើប្រាស់នៅកន្លែងដែលគេជាទីសក្ការៈបូជាដែលពេលនោះគឺប្រជាជនតម្រូវឲ្យធ្វើការដាក់កាក់ចូលទៅក្នុងម៉ាស៊ីនហ្នឹងនៅពេលដែលដាក់កាក់ចូលទៅវាប៉ះជាមួយនឹងកលឹះមួយដែលកលឹះនោះវាអនុញ្ញាតឲ្យមានទ្វារនៅក្នុងម៉ាស៊ីនហ្នឹងបើកនៅពេលដែលទ្វារម៉ាស៊ីនហ្នឹងបើកគឺវាចេញជាមួយនឹងទឹកមុនឬក៏ទឹកពិសិដ្ឋ holy water នឹងចេញមកដើម្បីឲ្យប្រជាជនយកហើយបន្តមកទៀតនៅពេលដែលកាក់នឹងធ្លាក់ចូលក្រោមទៅទ្វារហ្នឹងក៏វាបានបិទវិញមូលហេតុដែល Hero of Alexandria គាត់បានបង្កើតម៉ាស៊ីនមួយនេះគឺដើម្បីកុំឲ្យប្រជាជនដែលទៅកន្លែងដែលគេទីសក្ការៈបូជាហ្នឹងយកទឹកមុនឬក៏ទឹកពិសិដ្ឋ holy water ហ្នឹងច្រើនខ្លាំងពេកអញ្ចឹងហើយម៉ាស៊ីនមួយនេះត្រូវបានគេមើលឃើញថាជាម៉ាស៊ីនដែលតម្រូវឲ្យយើងដាក់កាក់ចូលហើយវាចេញរបស់ឲ្យយើងវិញដំបូងគេឬក៏គេហៅថា vending machine តាំងពី2000ឆ្នាំមុនមកម្លេះរបស់ទី5គឺម៉ាស៊ីនចាក់ចម្រៀង MP3 ដែលបង្កើតឡើងដំបូងគេមិន
នៅ អាមេរិក មិន Apple អ្នកបង្កើតទេគឺដំបូងគេនៅក្នុងប្រទេសកូរ៉េខាងត្បូងអញ្ចឹងក្រុមហ៊ុនដែលបានបង្កើតនៅអាម៉ាស៊ីនស្ដាប់ចម្រៀង MP3 ដំបូងគេមកអស់គឺឈ្មោះថា Sehan នៅក្នុងប្រទេសកូរ៉េខាងត្បូងដែលត្រូវបានដាក់ចេញលក់ផ្សព្វផ្សាយនៅក្នុងឆ្នាំ 1998 ហើយម៉ាស៊ីននោះដំបូងគឺយើងអាចដាក់ចូលកប៉ាល់យើងបានយ៉ាងងាយស្រួលប៉ុន្តែដាក់ចម្រៀងបានតែ 2-3 បទទេអត់ច្រើនដូចឥឡូវទេអ្នកគ្នាប៉ុន្តែនោះគឺជាជំហានដំបូងហើយពេលនោះគឺមិនឈ្មោះម៉ាស៊ីនចាក់ MP3 ទេឈ្មោះរបស់ម៉ាស៊ីននឹងផ្ទាល់គឺ MP Man ទី 6 គឺវប្បធម៌នៃការញ៉ាំកាហ្វេអានេះគឺ interesting ខ្លាំងមែនតើនៅក្នុងប្រទេសទូគីឬក៏ជំនាន់នោះគឺចក្រភពអូតូម៉ង់ខ្ញុំសូមបញ្ជាក់អ្នកគ្នាថាប្រទេសទូគីឥឡូវនេះឬក៏ជំនាន់នោះគេហៅថាចក្រភពអូតូម៉ង់គឺមិនមែនជាអ្នកដែលបង្កើតកាហ្វេញ៉ាំកាហ្វេដំបូងគេមកអស់ទេប៉ុន្តែគឺជាប្រទេសឬក៏ជាចក្រភពដែលបានបង្កើតនៅគេហៅថាវប្បធម៌នៃការញ៉ាំកាហ្វេដំបូងគេដែលគេយក serious និយាយទៅគឺយកចិត្តទុកដាក់ចាត់ទុកថាវាគឺជាផ្នែកមួយសំខាន់មែនតើនៃការញ៉ាំកាហ្វេនៅក្នុងជីវិតប្រចាំថ្ងៃរបស់ពួកគេនៅទសវត្សរ៍ឆ្នាំ 1500 នៅចក្រភពអូតូម៉ង់ហ្នឹងនៅសម័យនោះគឺមានហាងកាហ្វេមានការធ្វើពិធីសាសនាតាក់ទងទៅនឹងកាហ្វេហើយអ្វីដែលសំខាន់ស្ត្រីដែលជាប្រពន្ធជាភរិយាហ្នឹងគឺមានសិទ្ធិដែលជាច្បាប់របស់គេតែម្ដងមានសិទ្ធិក្នុងការលែងលះប្តីបានបើសិនជាប្តីហ្នឹងអត់ទិញកាហ្វេឲ្យប្រពន្ធញ៉ាំបាទខ្ញុំនិយាយឲ្យគឺនេះគឺ serious មែនតើមិនលេងទេរបស់ទី 7 គឺអាវក្រោះការពារគ្រាប់កាំភ្លើងឬក៏ armor ដែលត្រូវបានបង្កើតឡើងដោយជនជាតិប៉ូឡូញអញ្ចឹងនៅឆ្នាំ 1890 Casimir Zaglan ដែលគាត់ជាបូជាចារ្យឬក៏ជាគ្រូសាសនាសញ្ជាតិប៉ូឡូញក្រោយពីគាត់បានដឹងអំពីដំណឹងនៃការធ្វើអត្តឃាតសម្លាប់របស់អភិបាលក្រុងទីក្រុង Chicago គាត់ក៏បានសម្រេចចិត្តធ្វើរឿងមួយដែលមានការបង្កជាការភ្ញាក់ផ្អើលមែនតើនៅពេលនោះដែលគាត់នៅពេលនោះបានធ្វើអាវមួយដែលអាវហ្នឹងគឺធ្វើឡើងពីការត្បាញសូត្រយ៉ាងតឹងជាប់គ្នាខ្លាំងមែនតើហើយអាវដែលត្បាញដោយសូត្រយ៉ាងតឹងនោះគឺវាអាចការពារគ្រាប់កាំភ្លើងបានហើយគាត់ក៏បានឲ្យមនុស្សនៅសម័យនោះយកកាំភ្លើងបាញ់អាវគាត់ដែលពាក់ដែលត្បាញដោយសូត្រយ៉ាងតឹងហ្នឹងហើយបាញ់ហ្នឹងគ្រាប់កាំភ្លើងអត់មានធ្លុះទេអ្នកគ្នានិយាយទៅអាវដែលគាត់ធ្វើគឺការពារគ្រាប់កាំភ្លើងបានដែលត្រូវបានគេស្គាល់ថាជាប្រភេទអាវក្រោះដំបូងគេដែលបង្កើតឡើងនៅក្នុងឆ្នាំ 1890 របស់ទី 8 អ្នកគ្នាប្រហែលជាអត់ចាប់អារម្មណ៍ទេគឺភ្លើង LED ពណ៌ខៀវដែលបង្កើតឡើងដោយជនជាតិជប៉ុនអញ្ចឹងមូលហេតុនៃការបង្កើតភ្លើង LED ពណ៌ខៀវនឹងវាសំខាន់គឺដោយសារតែយើងត្រូវការបង្កើតភ្លើង LED ពណ៌សហើយក្នុងការបង្កើតភ្លើង LED ពណ៌សបានយើងត្រូវការភ្លើងពណ៌ LED ចំនួន 3 ពណ៌បេតុងពណ៌ក្រហមនិងពណ៌ខៀវចំណែកឯពណ៌បេតុងនិងពណ៌ក្រហមវិញត្រូវបានបង្កើតឡើងចេញតាំងពីឆ្នាំ 1960 1970 មកម្លេះប៉ុន្តែខ្ញុំមិនដឹងថាមូលហេតុអីដែរបានជាភ្លើង LED ពណ៌ខៀវនោះគឺវាពិបាកក្នុងការបង្កើតវាឡើងហើយមូលហេតុដែលយើងត្រូវការភ្លើង LED ពណ៌សនោះគឺនេះដូចអេក្រង់កុងព្យូទ័ររបស់យើងអេក្រង់ទូរទស្សន៍អេក្រង់ទូរស័ព្ទគឺវាត្រូវការអាភ្លើង LED ពណ៌សហ្នឹងអញ្ចឹងវាត្រូវការអាភ្លើង LED ពណ៌ខៀវពណ៌ក្រហមពណ៌បេតុងហ្នឹងវាលាយចូលគ្នាបានបង្កើតទៅជាអេក្រង់ទូរទស្សន៍អេក្រង់ទូរស័ព្ទដែលយើងមើលរាល់ថ្ងៃហ្នឹងអញ្ចឹងនៅដើមឆ្នាំ 1990 សាស្ត្រាចារ្យជនជាតិជប៉ុនម្នាក់ឈ្មោះថា Shuichi Nakamura គាត់បានបង្កើតបាននៅភ្លើង LED ពណ៌ខៀវដែលជា breakthrough មួយយ៉ាងសំខាន់ខ្លាំងមែនតើដែលបច្ចេកវិទ្យានេះគឺអាចឲ្យយើងធ្វើជាមួយនឹងភ្លើង LED ពណ៌សបានឲ្យយើងបង្កើតដូចជាគ្រឿងអេឡិចត្រូនិកឧបករណ៍ទូរទស្សន៍ monitor ទូរស័ព្ទដែលយើងប្រើប្រាស់សប្តាហ៍ថ្ងៃនឹងឯងហើយអ្នកគ្នាភ្លើង LED គឺវាស៊ីភ្លើងតិចនិយាយទៅគឺវាប្រើប្រាស់ថាមពលតិចអញ្ចឹងបានគេត្រូវការប្រើប្រាស់វារបស់ទី 8 វិញគឺវាសំខាន់ខ្លាំងមែនតើនៅក្នុងវិស័យអាកាសចរគឺគេហៅថាប្រអប់ពណ៌ខ្មៅឬក៏ black box flight recorder នឹងត្រូវបានបង្កើតឡើងដោយជនជាតិអូស្ត្រាលីអញ្ចឹងប្រអប់ខ្មៅឬក៏ black box flight recorder នឹងគឺបានដាក់នៅក្នុងយន្តហោះសឹងតែគ្រប់យន្តហោះជាពិសេសនៅលើយន្តហោះ civil ដែលដឹកភ្ញៀវទេសចរតួនាទីរបស់វាគឺដើម្បីធ្វើការថតសម្លេងអ្នកបើកយន្តហោះឬក៏ pilot អំឡុងពេលកំពុងហោះហើរក៏ដូចជាកត់ត្រានៅទិន្នន័យហោះហើរផ្សេងទាំងកម្ពស់ទាំងល្បឿនទាំងអីហ្នឹងដែលឧទាហរណ៍ថានៅក្នុងករណីយន្តហោះមួយធ្លាក់អ្នកដែលស៊ើបអង្កេតគឺគេទៅរកប្រអប់ខ្មៅឬក៏ black box flight recorder នឹងដំបូងគេដើម្បីយកអាទិន្នន័យទាំងអស់ដែលវាបានថតទុកនឹងយកមកសិក្សាស៊ើបអង្កេតថាមូលហេតុអីបានជាយន្តហោះនឹងធ្លាក់អញ្ចឹងអា black box flight recorder នឹងត្រូវបានបង្កើតនៅក្នុងឆ្នាំ 1950 ដោយអ្នកវិទ្យាសាស្ត្រម្នាក់ឈ្មោះថា David Warren ជនជាតិអូស្ត្រាលីដោយសារតែពេលហ្នឹងគឺគាត់បានបាត់បង់ឪពុករបស់គាត់បានស្លាប់បាត់បង់ជីវិតដោយសារតែឧបទ្ទវហេតុធ្លាក់យន្តហោះចុងមកដល់ចំណុចទី 10 គឺបច្ចេកវិទ្យាក្នុងការផ្ញើសារ SMS ដែលត្រូវបានបង្កើតឡើងចេញពីប្រទេសហ្វាំងឡង់ឬ
ก็ Finland អ្នកគ្នានៅក្នុងឆ្នាំ1990ជាងហ្នឹងគឺបច្ចេកវិទ្យាទូរស័ព្ទដៃនៅក្នុងប្រទេសហ្វាំងឡង់មានការរីកចម្រើនខ្លាំងអរគុណទៅដល់ក្រុមហ៊ុនទូរស័ព្ទមួយដែលអ្នកគ្នាប្រកាសជាស្គាល់គឺក្រុមហ៊ុន Nokia ដែលជាក្រុមហ៊ុនរបស់ប្រទេសហ្វាំងឡង់ឬក៏ Finland នឹងឯងដោយនៅពេលនោះគឺមានអ្នកជំនាញម្នាក់ដែលមានឈ្មោះថា Neil Pavlos គាត់បានផ្ញើសារ SMS ជាលើកដំបូងចេញពីកុងទ័រទៅកាន់ទូរស័ព្ទដៃតាមរយៈបណ្ដាញគេហៅថា Vodafone ហើយពាក្យដែលគាត់ផ្ញើដំបូងគេគឺពាក្យថា Merry Christmas ហើយបន្ទាប់ពីបច្ចេកវិទ្យាការផ្ញើសារ SMS កាន់តែរីកចម្រើនទៅក្រុមហ៊ុនទូរស័ព្ទដៃ Nokia ក៏បានយកអាមុខងារផ្ញើសារ SMS ហ្នឹងដាក់មកចូលកាន់ទូរស័ព្ទដៃរបស់ខ្លួនដែលអនុញ្ញាតឲ្យយើងជាអ្នកដែលប្រើប្រាស់ទូរស័ព្ទដៃ Nokia ហ្នឹងគឺអាចផ្ញើសារជា SMS ទៅកាន់មិត្តភ័ក្តិទៅកាន់បងប្អូនឯបានដោយមិនចាំបាច់ទេរហូតទេនិងចំណុចទី11អ្នកគ្នាបើសិនជាមើលដល់ចុងវីដេអូនេះហើយអ្នកគ្នាជក់ចិត្តកុំភ្លេច comment ពាក្យថាកាមេរ៉ាស្អាតណាស់ដើម្បីឲ្យខ្ញុំដឹងថាអ្នកគ្នាបានមើលដល់ចុងវីដេអូនេះមែនហើយកុំភ្លេចជួយ Subscribe YouTube Channel ថ្មីរបស់ខ្ញុំផងអញ្ចឹងចំណុចទី11គឺ IMAX ដែលត្រូវបានបង្កើតឡើងនៅប្រទេសកាណាដាអញ្ចឹង IMAX អ្នកដែលធ្លាប់ទៅមើលនៅ Aeon 2អីអ្នកគ្នាប្រកាសជាដឹងហើយ Major គឺគាត់បានដាក់ IMAX អេក្រង់ធំប៉ុណ្ណាណីដើម្បីយើងនៅពេលដែលយើងមើលរឿងឬក៏មើលខ្សែភាពយន្តផ្សេងគឺរូបភាពច្បាស់សម្លេងច្បាស់ហើយយើងមានអារម្មណ៍ថាដូចយើងចូលទៅក្នុងសាច់រឿងនឹងតែម្ដងអញ្ចឹងនៅក្នុងឆ្នាំ1960ក្រុមអ្នកផលិតខ្សែភាពយន្តមួយក្រុមជនជាតិកាណាដាគាត់មានបំណងក្នុងការចាក់តាំងបង្ហាញខ្សែភាពយន្តរបស់គាត់នឹងឲ្យធំជាងមុនឲ្យមានរូបភាពច្បាស់ជាងមុនអ្នកមើលស្រួលមើលជាងមុនអីអញ្ចឹងណាអញ្ចឹងទៅគាត់ក៏មានគំនិតក្នុងការបង្កើតគេហៅថា Screen IMAX នឹងឡើងដើម្បីឲ្យអ្នកមើលខ្សែភាពយន្តរបស់គាត់នឹងកាន់តែច្បាស់ជាងមុនសម្លេងកាន់តែល្អជាងមុនហើយកាន់តែចូលតួនៅក្នុងសាច់រឿងដែលគាត់បានផលិតនឹងឥឡូវនេះ IMAX គឺមានរហូតដល់80ប្រទេសនៅជុំវិញពិភពលោកឯណោះដូច្នេះអ្នកគ្នាកុំភ្លេច comment ឲ្យខ្ញុំនឹងថាតើការបង្កើតនៅក្នុងប្រទេសមួយណាដែលធ្វើអ្នកគ្នាភ្ញាក់ផ្អើលអត់នឹកស្មានថាជុំប្រទេសចិនទៅបង្កើតក្រែមខ្ញុំដំបូងក៏អត់ដឹងដូចគ្នាដែរអញ្ចឹងអ្នកគ្នាកុំភ្លេច comment ឲ្យខ្ញុំដឹងម្នាក់មួយផង follow for more subscribe like share follow page bye